สนีถ้าเอ่ยมีสันดานจะมีบุญสองคนเดียวOh, pray.
ជាពិធីបុណ្យផ្កាសម្រាប់តម្កល់ដាក់នៅក្នុងវត្តសរុបទាំងអស់ហ្នឹងមានចំនួនប្រមាណមិនមិនចង់ដឹងបច្ច័យសូមញោមស្ងាត់មាត់អុយណាទៅតាមកន្លែងសំគូដើម្បីងាយស្រួលទៅយើងអាចធ្វើកិច្ចការងារអ្វីទៅបានស្រួលតែយើងគួយអត់បានស្រួលទេកិច្ចការងារហ្នឹងធ្វើបានស្រួលទេបាទហើយបែរមុខទៅសម្ដៅព្រះទាំងអស់គ្នាបាទសិនជាបាត់ឈ្មោះឬក៏បាត់បច្ច័យណាយណាសូមញោមឲ្យតំណឹងយើងណាបាទនឹងសូមញោមស្ងៀមស្ងាត់ដើម្បីស្ដាប់នៅទេយ្យទានរបស់ជាតិយើងដូចតទៅពុទ្ធសករាជ2562ឬសករាជ2018ជាតិយើងបតបរសាធិអស់ដែលមានលទ្ធិជាខ្លាចូលជាតាមផ្កាមានដូចតទៅទី1ញោមលីផេង200ដុល្លារទី2ញោមអាងសារីនិងភរិយាកូនប្រុសស្រីទាំងអស់200ដុល្លារទី3ញោមអោសភីនិងកូនប្រុសស្រី260ដុល្លារទី4ញោមអ៊ំវិសាខានិងបងប្អូនប្រុសស្រី200ដុល្លារទី5ញោមសឿងរុននិងភរិយាកូនស្រីស្រី100ដុល្លារ6ញោមដៅសិផាតកូនទាំងអស់ព្រមទាំងញាតិមិត្ត500ដុល្លារ7ញោមកងសម្បូរនិងភរិយាកេងទូចនិងកូនញាតិមិត្តមានតាមផ្កាចំនួន260ដុល្លារ8ញោមថាច់កម្លាំងនិងបងប្អូនញាតិមិត្តទាំងអស់400ដុល្លារ9ញោមរស់សរេតនិងភរិយាចន្ទថាច់និងបងប្អូនញាតិមិត្តតាមផ្កាចំនួន460ដុល្លារដល់វត្តសាមគ្គីធម្មការាមដែលមានព្រះអង្គចារិកាតពន្ធឿន317ដុល្លារ11ញោមជឿថានីនិងស្វាមីសោថាព្រមទាំងញាតិមិត្តជិតឆ្ងាយកូនប្រុសស្រីទាំងអស់230ដុល្លារ12ញោមអ៊ូឈឿមនិងភរិយាខ្លោសំនិងកូនប្រុសស្រី200ដុល្លារ13ញោមសិនរិទ្ធនិងភរិយារួមជាមួយនឹងញោមសំសម្បូរកូនប្រុសកូនស្រីទាំងអស់1100ដុល្លារហើយញោមសិនរិទ្ធតាមការវែងជាងគេមានព្រឹងទៀតបាទ14ញោមរៀមណារងនិងញោមច័ន្ទសៀងក៏ញោមយោសោកគឺញោមច័ន្ទសៀងដែរបាទញោមច័ន្ទសៀងធ្វើបន្តការជាមួយញោមថ្ងៃនេះសូមអរគុណញោមសម្បីតែយ៉ាងលោកនឹងទៅហើយក៏នៅតែនឹកឃើញបុណ្យកសាងវត្តតែញោមណាសូមបានបុណ្យកសលដល់ញោមបានបុណ្យកាន់តែច្រើនទៀតបានសុខហើយសូមកាន់តែសុខទៀតផងគឺញោមរៀមណារងញោមច័ន្ទសៀងជូន1000ដុល្លារ15ញោមព្រំសុភាចំនួន100ដុល្លារ16ញោមប៉ិនសុទៀងនិងញាតិមិត្តជិតឆ្ងាយញាតិញោមពុទ្ធបរិស័ទទាំងឡាយអ្នកសកម្មវត្តកម្មតាមការមួយឆ្នាំម្នាក់មួយឆ្នាំម្នាក់អញ្ចឹងឆ្នាំនេះញោមប៉ិនសុទៀងជាអ្នកកម្មតាមការបានចំនួន
320 17ញោមព្រាបឡាយនិងញោមកៅពេតាបងប្រុសស្រីតាមការចំនួន260ដុល្លារ18ញោមសាវុនឈូក50ដុល្លារ19ញោមយិនសតទេវីនិងបងប្អូនប្រុសស្រីទាំងអស់រួមគ្នាបានតាមការមួយដើមចំនួន400ដុល្លារ20ញោមចៅប៉ែតនិងភរិយាតាមការមួយដើមដែរ100ដុល្លារ21ញោមថៃហុងនិងភរិយាអ៊ីជៀនញោមស្រីឈឺផងចឹងសូមបានបុណ្យសន្សំជូនដល់ញោមស្រីឲ្យបានជាឆាប់ឆាប់បានសុខបានសบายបានយូរវែងពីតាមការមួយដើមចំនួន200ដុល្លារ22ញោមសាក់ផឹមរួមជាមួយនឹងកូនចៅប្រុសស្រីទាំងអស់បានតាមការចំនួន255ដុល្លារ23ញោមប៉សំផុនញោមប៉សវៀងនិងញាតិមិត្តជិតឆ្ងាយទាំងអស់បានតាមការចំនួន545ដុល្លារ24ញោមយុសរីវុឌ្ឍនិងភរិយាបងប្អូនកូនចៅទាំងអស់តាមការចំនួន240ដុល្លារ25ញោមតាសវណ្ណីនិងញោមអខានអតីតលេខាធិការវត្តរបស់យើងតាមការចំនួន100ដុល្លារ26ញោមបុកឆេននិងភរិយាតាមការចំនួន50ដុល្លារ27ញោមចំធឿននិងញោមចំប្រុសបងប្អូនទាំងអស់បានតាមការចំនួន450ដុល្លារហ៎បើឃើញ28ញោមពុទ្ធសរាញោមព្រះឆោមនឹងបងប្អូនកូនចៅទាំងអស់តាមការចំនួន350ដុល្លារ29ញោមចាប់ចន្ទ្រានិងស្វាមីលោកយេនដល់បងប្អូនញាតិមិត្តទាំងអស់តាមការចំនួន350ដុល្លារបើ30ញោមទួនម៉ៅញោមក្រុមផ្នែកនិងកូនចៅបងប្អូនញាតិមិត្តទាំងអស់តាមការចំនួន400ដុល្លារ31ញោមប្រញ្ញរានិងបងប្អូនញាតិមិត្តកូនចៅទាំងអស់បានតាមការចំនួន170ដុល្លារ32ញោមមីភិរុននិងភរិយាបងប្អូនញាតិមិត្តជិតឆ្ងាយបានបច្ច័យតាមការចំនួន100ដុល្លារ33ញោមវ៉ាន់ជីនិងភរិយាអណានិងបងប្អូនមកទាំងអស់រួមចូលតាមការបានចំនួន310ដុល្លារ34ញោមលំសិខេងនិងកូនប្រុសស្រីទាំងអស់បានតាមការចំនួន550ដុល្លារ35ញោមទុំយើងជាមួយនឹងប្រធានវត្តញោមទុំចម្រើននិងញោមស្រីបានបច្ច័យទាំងអស់534ដុល្លារ36ញោមហ៊ុនស៊ីតារាភរិយារបស់គាត់ញោមហ៊ុនដាវិនតាមការមួយដើម100ដុល្លារក៏នេះគឺជាតាមការដែលញោមបានចងនៅការឬក៏ញោមបានដាក់នៅក្នុងក្រមសម្បត្តិហើយអាត្មាបានទទួលនៅចំពោះមុខអាត្មាហើយចំពោះញាតិញោមដែលបានចូលបន់នៅតុហើយញោមបូនោះចំពោះញាតិញោមចូលបន់ប្រមាណបើបច្ច័យដែលញាតិញោមបានចងជាការបានដាក់នៅក្នុងក្រមសម្បត្តិអាត្មាបានហៅបានបែបនេះបានបូកសរុបទាំងអស់ទៅបានចំនួន12,031 ដុល្លារញោម
ប្រាប់ញោមណាបានច្រើនប្រហែល12,000ដុល្លារបើសិនយើងខុសត្រូវយ៉ាងណាយ៉ាងណាញោមត្រៃផ្កាឲ្យរាប់ដល់គ្នាយល់ទេញោមទាំងអស់គ្នាសូមអនុមោទនាហើយខុសត្រូវយ៉ាងណាយ៉ាងណាញោមដោះផ្កាមករាប់ទាំងអស់គ្នាយល់ទេ3,451 ដុល្លារយើងຕົកនេះ307អូយើងຕົកទៀតថែមទៀត307ទៀតកាជ័យដែលយើងយកបានចូលប៉ុននៅតុកនៅតលហ្នឹងមកតលគឺបានចំនួន370ដុល្លារអញ្ចឹងបូក370ដុល្លារទៀតបានចំនួន13,416ដុល្លារហ្នឹងមកបាទ13,416ដុល្លារចូលអមតរិអរតាតាំងយើងម្ចាស់ដឹកនាំយើងមកបាញ់វិកាពីបាត់ទុកសំដើម្បីកសាងវត្តរបស់យើងបងជុំបាទ